កណារជាឆ្ងល់ហើយនិយាយរឿងមួយទៀតដែលអសារនិយាយលេងគឺនិយាយពីរឿងទេវតាសួរថាតើទេវតាដែលតាំងពីកណារកើតមករហូតដល់ឥឡូវហ្នឹងចូល80ទៅហើយវាមិនដែលឃើញសោះឬទេវតាហ្នឹងតើទេវតាហ្នឹងនៅកន្លែងណាហើយកើតពីណាមកហើយសួរហ្នឹងសួរថានៅទីណាអញ្ចឹងហ៎ណាហើយកាលពីណាមកនៅណានៅណាហើយមិនបានគេបន់ទៅទេវតាហ្នឹងរត់ទៅទេវតាហ្នឹងអញ្ចឹងណាហើយចាំឲ្យអាត្មាបង្ហាញណាបង្ហាញមួយយើងហ្នឹងហើយបាទអាចបង្ហាញបានអឺទោះបីជាឆ្លើយនៅឯណាក៏ដូចតែអត់ឆ្លើយដែរពីព្រោះទោះបីជាឆ្លើយថានៅឯណាក៏ពីថានៅឯណាក៏នៅតែអត់ឃើញដដែលប៉ុន្តែបើវាខំមើលនៅតែមិនឃើញព្រះអង្គថាកុំប្រឹងនេះតាមព្រះអង្គវិញណាអ្វីដែលប្រឹងមើលហើយនៅតែមិនឃើញកុំប្រឹងប្រឹងមើលអ្វីដែលមើលឃើញវិញយល់ទេឥឡូវសតិហៅថាអូទេវតានៅតាវតឹងតាវតឹងនៅលើព្រំព្រះសម័យអានោះកណថាតាមកាពីហ្នឹងយើងនៅតែអត់ឃើញដដែលហ្នឹងអញ្ចឹងអ្វីណាដែលគិតហើយនៅតែមិនឃើញវាជាអចិន្ត័យយៈយល់ទេអចិន្ត័យយៈមាន4លោកកាហ្នឹងលោកនេះឬក៏សត្វលោកច្រើនទៀតហ្នឹងអចិន្ត័យយៈវិបាករបស់កម្មហ្នឹងគឺជាអចិន្ត័យយៈពុទ្ធញ្ញាណជាអតិន្ត័យយៈពាក្យថាអចិន្ត័យយៈរឿងដែលមិនគួរគិតយល់ទេប្រែអញ្ចឹងរឿងដែលមិនគួរគិតរឿងនរកប្រែតអីវិញអាហ្នឹងរៀនឲ្យដឹងថាវិបាកបោះកម្មថាវាមានអញ្ចឹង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 តែឲ្យសួរថានៅណាហ្នឹងជាអចិន្ត័យយៈហើយពន្យល់អញ្ចឹងណាដូចថាធ្លាប់និយាយអញ្ចឹងមិនដឹងថានិយាយមិនឲ្យវាច្បាស់ជាងនឹងទៀតបើមនុស្សមិនដែលឃើញប្រាប់មនុស្សមិនដែលជួបមានន័យថាម៉េចហៅថាមិនដែលឃើញទេហើយខ្លួនឯងទៅនិយាយប្រាប់មនុស្សមិនដែលជួបសួរថាវាច្បាស់អត់ថាអត់ទេហ្នឹងហើយប៉ុន្តែឲ្យដឹងថាវាមានតែប៉ុណ្ណឹងទេបាទហ្នឹងហើយមិនបាច់យើងធ្វើទៀតសំខាន់បើកភ្នែកសិនឧទាហរណ៍ថាពយល់ហ្នឹងកុំថាឡើយមនុស្សមិនដែលឃើញនិយាយប្រាប់មនុស្សដែលមិនដែលជួបសូម្បីមនុស្សធ្លាប់ជួបមកនិយាយប្រាប់មនុស្សមិនដែលជួបឲ្យតែមនុស្សមិនដែលជួបនៅតែអត់ឃើញនៅតែអត់ច្បាស់រហូតយល់ទេហ្នឹងហើយឧទាហរណ៍កាលដែលអាត្មាមិនតន់ដែរមកអាមេរិកលឺអាមេរិកទៅប្រាប់ថាអាមេរិកចេះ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 អាត្មាសម័យអូទៅអាមេរិកមិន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 នឹងអ្នកពីអាមេរិកទៅប្រាប់ផងនៅតែអត់ច្បាស់អត់ដូចមកឃើញទេយល់ទេអញ្ចឹងដើម្បីឲ្យច្បាស់ទូលខំធ្វើ password ទៅសម្ភារទៅជាប់ឡើងយន្តហោះមកយល់ទេអញ្ចឹងបានពពុទ្ធព្រះអង្គបរៀនឲ្យមនុស្សនឹងបរៀនឲ្យបើកភ្នែកបញ្ញាណារហូតដល់មនុស្សនឹងបើកភ្នែកបានឃើញខ្លួនឯងចុះព្រះអង្គមិនយកបញ្ញាព្រះអង្គឲ្យអ្នកឯងដឹងទេតែព្រះអង្គប្រាប់រូបមន្តឲ្យអ្នកឯងដឹងរូបមន្តសិនហើយ cultivate ខ្លួនឯងទៅ develop យកមាញខ្លួនឯងទៅរហូតទៅដល់ maximum level ខ្ពស់បំផុតអ្នកនឹងមើលឃើញដូច្នេះរបស់ដែលខាងក្រោមដែលកំបាំងបើអ្នកនៅខាងក្រោមដែរអ្នកមើលអត់ឃើញអ្នកត្រូវតែខំឡើងទៅលើនៅពេលដែលអ្នកទៅដល់លើអ្នកប្រើភ្នែកខ្លួនឯងណ៎ហើយទៅវិញអាឆ្លើយទៅកាពីនេះថានៅនេះនៅនោះដូចតែអាថាអញ្ចឹងវានៅតែអត់ដឹងអញ្ចឹង
យល់យល់យល់ថាម៉េចណាបើបយល់បើបយល់ដូចដូចអដែងកុមារកាសបៈឆ្លើយនឹងសំណួររបស់ប្របាទកោរាជញ្ញបាយាសិអសួរថាហើយនឹងលោកព្រះរហន្តលោកដឹងណាមិនធ្វើមិនដឹងឯងលោកឃើញទៀតនៅតែប្របាទប្រាប់លោកគ្រាន់តែឲ្យឧទាហរណ៍ដែលប្របាទបាយាសិថាអឺណាប្រាប់ថាមានទេវតាមាននរោសួរចឹងអ្នកនៅសម័យហ្នឹងយ៉ាប់យ៉ាប់ចឹងដែរណាប៉ុន្តែបើក៏មានអ្នកសួរចឹងក៏យើងមិនដឹងថាឆ្លើយថាម៉េចដែរពីណាមកប្រាប់លោកម្ចាស់ថាមានទេវតាមាននរោសួរចឹងតាំងលោកឆ្លើយថាម៉េចឯងលោកមិនឆ្លើយថាមានឬមិនមានទេលោកសួរទៅវិញលោកសួរថាមនុស្សម្នាក់ដែលកើតមកខ្វាក់តាំងពីកំណើតអញ្ចឹងយើងយល់ថាមនុស្សខ្វាក់ពីកំណើតហើយស្រាប់តែឬគេពណ៌នាថាអ្នកនេះពណ៌ក្រហមនេះពណ៌ខៀវនេះពណ៌សនោះពណ៌ខ្មៅវាមានលម្អផ្សេងផ្សេងគ្នាអញ្ចឹងហើយស្រាប់តែមនុស្សដែលខ្វាក់ពីកំណើតហ្នឹងបដិសេធថាតាំងពីអញកើតមកអញមិនដែលឃើញពណ៌ក្រហមទេអញកើតមកអញមិនដែលឃើញពណ៌សទេដូច្នេះពណ៌សពណ៌ក្រហមនឹងគ្មានទេហើយចិត្តថាហ្មងតើមនុស្សខ្វាក់ពីកំណើតគិតអញ្ចឹងត្រឹមត្រូវអត់ព្រះរាជាថាមិនត្រូវទេព្រោះគាត់មិនឃើញគាត់វិនិច្ឆ័យតាមអាភ្នែកគាត់ហ្នឹងណាតាំងណាមិញព្រះរាជាក៏ខ្វាក់ដូចមនុស្សហ្នឹងអញ្ចឹងឯងពីព្រោះពួកអតិសមានកាយត្រូវមានចក្ខុពិសេសទៅមើលឃើញយល់ទេអ្វីដែលយើងមើលមិនឃើញកុំគិតថាគេអត់ឃើញដូចជាយើងដែរព្រោះយើងអត់ដែរឃើញព្រោះហេតុតែយើងខ្វាក់អ្នកដតីដែលមានភ្នែកភ្លឺគេមើលឃើញយ៉ាងណាមិញអ្នកដែលមានចិត្តខ្ពស់ចម្រើនអភិញ្ញាបាននៅចក្ខុកន្លងបងមនុស្សធម្មតាមិនមែនមានតែម្នាក់ទេក្នុងលោកនេះដែលអាចមានចក្ខុរបៀបហ្នឹងហើយសួរទៀតសួរដូចណាសួរថាអីចុះបើដឹងថាអ្នកធ្វើបុណ្យហ្នឹងងាប់ទៅទៅកើតឋានសួគ៌គុំមិនក៏ខំទៅដល់រស់យូរម៉េះមិនក៏មិនព្រមឆាប់ងាប់ទៅកើតឋានសួគ៌ហ្នឹងថាមនុស្សពិបាកជាងសួរចឹងទៀតញាតិយោមើលឥឡូវចាស់ប៉ុណ្ណឹងគេថាទៅថ្ងៃហ្នឹងទៅឋានសួគ៌អត់ទៅទេណាមែនទេនឹងហ៎ហើយបានលោកឧទាហរណ៍ទៀតថាយ៉ាងណាវាយល់ត្រឹមតែឧទាហរណ៍ឧទាហរណ៍អញ្ចឹងថាបរោះម្នាក់មានប្រពន្ធពីរប្រពន្ធដើមប្រពន្ធចុងប្រពន្ធដើមមានកូនមួយអាយុប្រហែល7ឆ្នាំប្រពន្ធចុងទើបតែមានកូនប្រហែលជា4 5 6ខែប្តីនឹងក៏ស្លាប់ទៅប្រពន្ធដើមតែងតែប្រើកូនឲ្យមកប្រាប់ប្រពន្ធចុងឲ្យចុះចេញពីផ្ទះនឹងពីព្រោះអ្នកដែលមានសិទ្ធិកាន់កាប់ទ្រព្យសម្បត្តិប្តីនឹងទល់តែមានកូនបើអត់កូនមិនមានសិទ្ធិទេប្រពន្ធចុងចេះក្លោមថាក្មួយប្រុសកំតាន់អាលអីចាំបន្តិចទៀតចាំកូនមីងកើតមកបើជាស្រីឲ្យធ្វើប្រពន្ធកូនឯងបើជាប្រុសក៏អាចបានចំណាយទ្រព្យសម្បត្តិខ្លះអត់ព្រមពេលនោះមកដល់និយាយរហូតគាត់នឹងខឹងចិត្តចូលបន្ទប់យកកំបិតវះយកកូនចេញមកមុនពេលកំណត់ទីបំផុតស្លាប់ទាំងម្ដាយ
ស្រាប់ទាំងកូនបបិទ្ធរេជញ្ញៈតើមនុស្សដែលចង់បានកូនរបៀបនឹងឆ្លាតឬក៏ល្ងងថាល្ងងអញ្ចឹងឯងព្រះជាឯងហ្នឹងក៏ល្ងងអញ្ចឹងដែរចង់ទៅឋានសួគ៌ចង់ងាប់មុនហ្មងអត់វាទៅតាមតណ្ហោទៅណាយល់ហ្នឹងប៉ុន្តែអ្វីអ្វីព្រះអង្គឲ្យគិតពីបច្ចុប្បន្នជាសូម្បីជាតិក្រោយអីចឹងណាបើបុគ្គលមិនយល់ពីជាតិនឹងទេជាតិក្រោយក៏អត់យល់ត្រូវចាំចោះពុទ្ធនៅពេលព្រះអង្គនិយាយរឿងទេវតារឿងអីទាល់តែមនុស្សនឹងអាចមានញាណច្រើននៅទីហ្នឹងបានព្រះអង្គនិយាយតែបើមនុស្សសាមញ្ញធម្មតាព្រះអង្គអត់និយាយពីព្រោះនិយាយអត់ប្រយោជន៍មនុស្សមើលអត់ឃើញយល់ទេណាចឹងបានរឿងក្រមងុយអាត្មាធ្លាប់និយាយដូចយើងរាល់ថ្ងៃយើងធ្វើបុណ្យទៅតឋានសួគ៌នឹងភ្លេចថាមនុស្សអស់លីងនឹងធ្វើបុណ្យធ្វើបុណ្យដល់បានដឹងដល់បានកោតឋានសួគ៌បានធ្វើហើយដល់ពេលការងារណាវាពាក់ប៉ុននឹងជួយមនុស្សជួយអីហ្នឹងញាតិញោមឡើងសើចេះធ្វើដោយសារអីដោយសារគិតវាមិនត្រូវណាបើថានោះធ្វើអនុបានបុណ្យច្រើនឡើងតឋានសួគ៌ចូលច្រើនច្រើនមកអីតើណាជួយមនុស្សដែលបានបន់ច្រើនដូចជាធម្មទានយើងអប់រំមនុស្សឲ្យមនុស្សចេះដឹងបង្កើតធនធានមនុស្សអីចឹងចឹងចឹងគាត់ថាដូចមិនមែនបន់មកពីអត់ឡើងឋានសួគ៌អាហ្នឹងអញ្ចឹងទៅប្រជាជនខ្មែរយើងក៏ល្ងងទៅល្ងងទៅល្ងងទៅដោយសារអីដោយសារយើងទៅឲ្យកន្លែងអត់ឃើញហ្នឹងញាតិញោមចង់ទៅកើតឋានសួគ៌ទេឬក៏ចង់ទៅនិព្វានអ្នកខ្លះខ្លាចនិព្វានទៀតប៉ុន្តែនៅពៀនទៅចាំទៅនៅពៀនមិនបាច់ងាប់ទេទៅឥឡូវនឹងបានតែបើចាំកាត់ថាស៊ូងាប់សិនណាយល់ទេនឹងណាគួរខ្លាចជាងថាស៊ូគួរខ្លាចជាងណាគួរងាប់សិនតែមិននៅពៀនមិនបាច់ងាប់ទេគឺទៅទាំងរស់ហ្នឹងហើយបំបានសុបាយមកវិញមកគាត់នឹងជាផ្លូវចិត្តតាហ្នឹងដូចព្រះអង្គបានដល់នៅពៀនតាំងព្រះអង្គត្រាស់ដឹងភ្លាមហើយព្រះអង្គនៅបន្តជីវិត45ឆ្នាំទៀតមែនតាពៀននឹងធ្វើឲ្យមនុស្សងាប់ណាស់មែនទេមិនក៏យល់ច្រឡំមកចុះយល់រឿងតាក្រមងុយក្រមងុយកាលគាត់ធ្វើដំណើរពីថៃមកឆ្លងកាត់ខេត្តពោធិ៍សាត់ដល់ប៉ុណ្ណឹងខេត្តពោធិ៍សាត់មានអ្នកច្រៀងចាប៉ីមួយយ៉ាងល្បីឮតាក្រមងុយល្បីទាំងក្មេងកាលណាអាយុ19ឯងប៉ុនខ្លាំងពាក្យសម្ដីគាត់ចឹងឲ្យចវាយខេតនឹងរៀបចំលបងបញ្ញាគ្នាមនុស្សទូទាំងខេតមើលច្រើនមែនតើដល់ពេលសួរតាក្រមងុយឲ្យសួរមុននឹងលោកចាស់ចាស់និយាយទេមិនមែនឃើញចាក្នុងសភៅណាទេដល់ក៏សួរថាពីឋានមនុស្សទៅឋានតាវតឹងមានប្រមាណគីឡូប្រមាណម៉ែត្រប្រមាណទឹកប្រមាណផឹងក៏សួរចឹងតាក្រមងុយក៏ជាឆ្លើយមានប៉ុណ្ណេះយោជប៉ុណ្ណេះគីឡូប្រមាណនេះប្រមាណទឹកប្រមាណផឹងហើយតានឹងសួរបញ្ជាក់ថាម៉េចបានដឹងហើយបានតាក្រមងើយថាបើមិនជឿឡើងទៅវោះខ្លួនឯងមើលទៅបើមិនជឿឡើងទៅវោះខ្លួនឯងមើលទៅដល់កាត់សួរវិញកាត់សួរថាចុះពីពោសាត់ហ្នឹងគឺវោះគីឡូជាមួយភ្នំពេញគេចាប់ពីចំណុចណាហើយទៅវោះជាមួយភ្នំពេញហ្នឹងចាប់ចំណុចណាហើយប្រមាណគីឡូប្រមាណម៉ែត្រប្រមាណទឹកប្រមាណផឹងបើទៅដើរប្រមាណថ្ងៃដល់ជិះសេះប្រមាណថ្ងៃដល់ទៅផ្លូវទឹកតាមទៅតាមផ្លូវណាអត់ដឹងពីព្រោះអាផ្លូវមនុស្សនេះគេវោះបានតាមែនទេបានគាត់តែដៀលថាគុណិតចង់ដឹងតែអារឿងមេឃមើលអត់ឃើញនឹងហើយ
បានជាមហានគរយើងណាចិត្តអស់ដីនៅហើយទឹកដីខ្លួនឯងមិនព្យាយាមដឹងទេណោតែចង់ដឹងថាតាវតឹងអាថានតាវតឹងទោះបីយើងដឹងមិនក៏ប្រអិនមិនចែកប្រពន្ធឲ្យយើងមួយដែរមានប្រអិនគ្រប់គ្រងហើយវាមិនបាត់ទៅណាទេតែប្រឈមមុខបាត់គឺដីខ្មែរយើងនេះហើយដែលកូនខ្មែរត្រូវដឹងពីណាទៅណាប្រវែងណាដីព្រមទល់ធំណាត្រូវដឹងនឹងបានថែរក្សាដីខ្មែរបានតែបើព្យាយាមដឹងតែអទេវតានៅលើមេឃនោះណាដីមនុស្សអស់ហើយយល់យល់ទេយល់ថាម៉េចចប់ចប់ទេណាចាស់តែគេថាមនុស្សជាទេវតាហ្នឹងហ្នឹងឯងមនុស្សចែកចេញជា5មានមនុស្សនេរីកោមនុស្សនរៈមនុស្សសពេតោមនុស្សប្រេតមនុស្សតេរិឆានោមនុស្សតេរិឆានមនុស្សសៈមនុស្សសោមនុស្សពេញជាមនុស្សមនុស្សទេវដោមនុស្សទេវោខ្លួនជាមនុស្សមានធម៌ទេវតាហៅថាមនុស្សទេវតាអ្នកមកធ្លាប់និយាយច្រើនណាស់ប្រហោះតាម YouTube តាម Page តាមអីញាតិញោមរៀនមើល Page មើលអីខ្លះទៅណាសម័យនេះហើយអូយតាន់អ៊ីនធឺណិតគេហ្នឹងណាចោលចាប់ហ៎បើនិយាយនោះអត់ចេះអ៊ីនធឺណិតហ្នឹងណាណាហាអត់ចេះចាំថត់ឌីសថត់អីមើលថាឥឡូវវាមិនវាជាសម័យសកលភាវូបនីយកម្មនោះវាមិនប្រប៉ាក់ទេញាតិញោមឲ្យតែព្យាយាមស្ដាប់ធម៌ឲ្យច្រើនតិចទៅណាធម៌ដែលកើតបញ្ញាហ្នឹងគឺធម៌ដែលឲ្យគិតញាតិញោមចំណាំមើលណាញាតិញោមមិនចង់បានអានិសង្ឃមិនអញ្ចឹងណាស្ដាប់ធម៌ចង់បានអានិសង្ឃទេចាំមិនសុំឆ្លើយស្ដាប់ធម៌ចង់បានអានិសង្ឃទេហ្នឹងហើយហើយម្នាក់ម្នាក់ហ្នឹងធ្វើបន់ចង់បានអានិសង្ឃចង់ឲ្យកើតជាតិក្រោយឆ្លាតទេចង់ទេតែជាតិហ្នឹងឲ្យល្ងងរហូតទៅពួកអីពីព្រោះអញ្ចេះបានយាយអាត្មាទេសនាជាតិសួរខុសពីគេហ្នឹងដោយសារអាត្មាឃើញញាតិញោមខ្លះគាត់ស្ដាប់ធម៌មួយជីវិតហើយតែនៅតែយល់ខុសអញ្ចឹងមានន័យថាគាត់អត់ស្ដាប់យល់អានិសង្ឃឥឡូវហ្នឹងព្រោះគាត់ស្ដាប់ចាំចិត្តក្រោយយល់អត់ហ្នឹងហ៎មើលចាស់ចាស់ស្រុកអាត្មាឯងគាត់ស្ដាប់ធម៌តាំងពីអាត្មាមិនទាន់កើតទីបំផុតជំនឿគាត់ពីមុនប៉ុណ្ណានៅតែប៉ុណ្្នឹងញាតិញោមអាកុំគិតរឿងធ្លាក់ចានធ្លាក់ឆ្នាំណែការស្ដាប់នេះគឺសង្គ្រោះចូលនៅក្នុងការរៀនយល់ទេអញ្ចឹងបានញោមជាងធ្វើចេតីអាត្មាហ្នឹងគាត់ជូនមកទៅទេសនាគាត់ថាស្ដាប់លោកគ្រូទេសនាដូចមិនមែនទេសនាអញ្ចឹងដូចទៅបរៀនមិនទេនេះថាទេសនាហ្នឹងហើយបង្រៀននោះពុទ្ធប្រាអាការទេសនាហ្នឹងឯងជាការបង្រៀននោះប្រសិនបើយើងប្រៀបធៀបទៅក្មេងចូលសាលាវិញចូល10 20ឆ្នាំឯងក៏មួយនៅតែមិនចេះអាហ្នឹងគេហៅថារៀនអីអាហ្នឹងញាតិញោមស្ដាប់ធួរអញ្ចឹងដែរស្ដាប់ទៅទល់តែចេះហើយឲ្យវាចម្រើនជាងមុនការគិតនឹងហើយចេះហើយមិនយកទៅបដិបត្តិមានតែចេះតងន់ខួរអត់អំពើទេញាតិញោមចង់បានរួចផុតទុកត្រូវដឹងថាការរួចផុតទុកត្រូវតែអភិវឌ្ឍខ្លួនពីអន្តពុទ្ធជនមកជាកល្យាណពុទ្ធជនពីកល្យាណពុទ្ធជនទៅជាអរិយបុគ្គល
យើងកុំដាក់ខ្លួនយើងពធជនឲ្យឆ្ងាយពីអរិយបុគ្គលពេកយើងចេះប្រាថ្នាថាសូមឲ្យរួចផុតទុក្ខអញ្ចឹងរួចផុតទុក្ខបានវាទៅដល់ខ្លួនយើងខ្លាយទៅជាអរិយបុគ្គលបើខ្លួនយើងមិនខ្លាយទៅជាអរិយបុគ្គលទេនៅតែមិនរួចផុតទុក្ខអញ្ចឹងអញ្ចឹងដើម្បីខ្លាយទៅជាអរិយបុគ្គលពិតប្រាកដដំបូងត្រូវតែកំចាត់បងមិច្ឆាទិដ្ឋថាត្រូវតម្រង់ការធ្វើការនិយាយការគិតឲ្យត្រឹមត្រូវតាមគន្លងពិតប្រាកដដូចគ្នានឹងយើងចង់ទៅដល់គោលដៅមួយដំបូងត្រូវតែស្គាល់អាសយដ្ឋានឲ្យបានច្បាស់លាស់អញ្ចឹងយល់ទេហើយអ្នកប្រាប់នេះណាអត់បានជូនញាតិញោមទៅទេអ្នកប្រាប់នេះស្មើនឹងប្រាប់អាសយដ្ឋានបត់ឆ្វេង turn left turn right ប៉ុណ្ណឹងហើយទៅដល់ផ្លូវលេខ1ទៅគឺប៉ុណ្ណឹងអ្នកប្រាប់ទាំងព្រះពុទ្ធក្តីទាំងគ្រូណាក្តីមិនមែនជាអ្នកជូនយើងទៅទេយើងខ្លួនឯងឡានខ្លួនឯងបើខ្លួនឯងយល់យល់ឈប់សង្ឃឹមគ្រូទៀតទៅខ្លះនឹងបើយើងធ្វើបុណ្យនោះអាចារ្យនេះនាំឲ្យបានដល់នៅតែអញ្ចឹងបាត់ចៃសោះមកអញ្ចឹងបានចាបោកកាត់ច្រើនណែអញ្ចឹងបានថាគេបោកយើងបានមិនមែនមកពីគេគេប្រកែទេមកពីយើងងាយឲ្យគេបោកយល់យល់ទេហើយតែទៅចាញ់បោកគេតែទៅចាញ់បោកគេថាវាសំតបោកអញ្ចឹងហើយនិយាយពីប្រាប់ការពិតនឹងខំអាត្មាដំបងឡាអាត្មាត្រូវមាត់គេដូចត្រូវអក្របបេងទៅមកលើទេរៀងស្ងាត់បន្តិចកាលអាត្មាផ្ដោតទេដំបងញាតិញោមនិយាយពីកម្មផលនិយាយពីហេតុផលដែលព្រះពុទ្ធប្រាប់មកហ្នឹងខ្លះគេអត់ដឹងថាអាត្មាហ្នឹងអ្នកកាន់ពុទ្ធសាសនាគេថាអាត្មាយេស៊ូទោះជាចឹងទៅអូយហើយជាអ្នកកាន់ពុទ្ធសាសនាមកចង់យកពាក្យព្រះពុទ្ធយកមកនិយាយគេថាអាត្មាយេស៊ូមើលមើលយេស៊ូមិនខ້ອຍដែរហ្នឹងហើយខ້ອຍដែរសាសនាដូចគ្នាគេនិយាយទៅថាសាសនាដូចគ្នាដែរអត់ឯងខ្ញុំមិនដែលបញ្យលទៅឋានសួគ៌ទេយេស៊ូវបញ្យលទៅឋានសួគ៌អាត្មាអត់បញ្យលទៅនឹងនេះមានន័យថាថាមានន័យថាអូលឺធ្វើអំពើល្អដូចនេះមិនមែនមិនឲ្យធ្វើតែធ្វើអំពើល្អទេខ្ញុំមិននិយាយធ្វើល្អទេហ្នឹងព្រោះពុទ្ធសាសនាមិនមែនទើបដើរធ្វើល្អទេអត់ដល់យើសាសនាយេស៊ូវតើមានខុសគ្នាប៉ុន្មានទេខ្ញុំអត់ប្រៀបធៀបមួយយេស៊ូវទេគេថាថ្លៃយេស៊ូវហ្នឹងហើយក៏មិនមែនបានន័យថាយេស៊ូវអាក្រក់ដែរក្រំដែលនិយាយថាក្នុងទស្សនៈនឹងតើញាតិញោមទទួលបានពីពុទ្ធសាសនាជាអ្វីបានជាពេលដែលយកពាក្យពិតរបស់ព្រះពុទ្ធយកមកប្រាប់ស្រាប់តែគាត់កាត់ទុកឲ្យយើងនៅក្នុងសាសនាដ៏ទេអញ្ចឹងតើគាត់ទទួលពីព្រះពុទ្ធនឹងតើទទួលយកស្អីគាត់ទទួលយកតែរូបភាពប៉ុណ្ណោះឧទាហរណ៍ថាទៅវត្តត្រូវថ្វាយបង្គំត្រូវដុតធូបត្រូវដុតទៀនគាត់ទទួលបានតែប៉ុណ្ណឹងប៉ុណ្ណឹងហើយក៏សួរធោះឲ្យទៅផ្ទះវិញទៅសួរថាទទួលបានអីវាអត់បានបានតែរូបភាពជនជាតិអមេរិកកាំងមួយអ្នកថាខ្មែរអញ្ចឹងហើយធៀបពិតវិញអញ្ចឹងពាក្យពិតរបស់ព្រះពុទ្ធគេអត់យកទៅរៀនហើយបើស្ដាប់ពាក្យសួរធោះយាយយាយវិញភាកច្រើនសួរតែពាក្យរបស់មនុស្សសាមញ្ញតែងទេខ្ញុំសូមប្រាថ្នាកើតជាតិណាណារហូតមិនពាក្យព្រះពុទ្ធណាឃើញអត់យល់មែនអត់មែនអត់ហ្នឹងមានពាក្យប្រពន្ធអីប៉ិនចូលចិត្តសូតាហ្នឹងណាណាមកតាទៅសួរទៅសូតាទៅចុះ
តែសួរចាស់ស្មានមិនទៅឲ្យសុតនាទៀតហ្នឹងហើយអេសំនួរស្អីមិនទៅហ្នឹងមែនសួរបាទសួរអឺអរេខាងសួរនៅឯណាហ្នឹងឯងញញោមអ្ហាញញោមពពុទ្ធរបៀបពពុទ្ធបរៀនណាព្រះអង្គមិនមែនបរៀនឲ្យថាតាមព្រះអង្គទេរបៀបពពុទ្ធបរៀនដោយបង្រៀនគណិតវិទ្យាចឹងដោយគ្រូមតិមតិបរៀនគណិតវិទ្យាចឹងអ្នកឯងឃើញច្បាស់ណែយករូបមន្តនឹងយកទៅធ្វើឲ្យឃើញច្បាស់ចាំណែឯងកាន់យកតែបើអ្នកឯងមិនតន់ឃើញច្បាស់ដោយខ្លួនឯងគុំថាតាមគុំសូត្រតាមអីទាំងអស់ចឹងបាននៅក្នុងកាលាមសូត្រព្រះអង្គសម្ដែងថាគុំជឿក្បួនតម្រាគុំជឿគម្ពីរដីកាគុំជឿចាស់ទុំរបស់អ្នកគុំជឿនេះថាជាគ្រូរបស់អ្នកគុំជឿពាក្យបរម្បរាមានន័យថាគុំជឿទាំងអស់ពពុទ្ធណៅជឿស្អីទេប៉ុន្តែក្រោយពេលដែលអ្នកប្រមូលយកការនិយាយទាំងអស់នឹងយកមកពិចារណាហើយនឹងបដិបត្តិក្នុងជីវិតរបស់អ្នកឃើញថាវាពិតជាត្រឹមត្រូវហើយវាផ្ដល់អត្ថប្រយោជន៍ដល់អ្នកនិងអ្នកដទៃណែត្រូវតែកាន់យកគុំគិតថាវានៅក្នុងសាសនាណាយល់ទេពីព្រោះពពុទ្ធក៏មិនមែននិយាយតែពាក្យព្រះអង្គដែរជឿកាលអីសីណាក៏ដោយឲ្យតែនិយាយត្រូវព្រះអង្គដកយកមកប្រាប់យើងពីព្រោះពាក្យថាចំណេះវិជ្ជាដែលនាំឲ្យកើតប្រយោជន៍វាមិនមែនជាកម្មសិទ្ធិរបស់នរណាម្នាក់ទេអត់មែនទេព្រះអង្គក៏មិនមែនសំដែងតែភាពជាពពុទ្ធហ្នឹងព្រះអង្គយកមកតែអ្វីដែលព្រះអង្គដឹងពេលហ្នឹងអត់ទេព្រះអង្គដឹងពីរອບសັບឆ្នាំមុនគ្រូនេះនិយាយចេះគ្រូនោះនិយាយទេឲ្យតែពាក្យហ្នឹងអាចយកមកប្រើជាប្រយោជន៍បានព្រះអង្គឲ្យរៀនពីព្រោះពាក្យថាមេរៀនអត់មានជាតិសាសទេយល់ទេមេរៀនអត់មានជាតិសាសទេអញ្ចឹងបានសອບថ្ងៃដល់ថ្មនិយាយទៅដល់សច្ចៈធម៌ហ្នឹងអ្នកគ្រីស្ទៀនអ្នកអ៊ីស្លាមមកស្ដាប់ថ្មដោយសារអីដោយសារកាលណានិយាយទៅដល់មេរៀនគ្មានសាសនាទេគ្មាន religion នៅក្នុងហ្នឹងឯងវាជាសាសនាតាមពាក្យបាលីប៉ុន្តែពាក្យ religion ហ្នឹងមិនមែនទេវាជា natural law ជាច្បាប់ធម្មជាតិឧទាហរណ៍ត្រៃលក្ខធម៌មួយចុះអនិច្ចំទុក្ខំអនត្តាមិនទៀងប្រែប្រួលជាទុក្ខជារបស់សោះសូន្យចាក់ខ្លួនណ៎ណាក៏ដោយឲ្យតែដាក់ចិត្តរៀនពាក្យហ្នឹងមិនទទួលបានទេជាការពិតយល់ទេព្រោះវាជាការពិតតើអនិច្ចំហ្នឹងជឿជាតិអីសាសនាអីអនិច្ចំគឺជាវត្ថុធម្មតាមានតាំងពីប្រពន្ធអត់បានត្រាស់អញ្ចឹងអញ្ចឹងការបង្រៀនរបស់ប្រពន្ធហ្នឹងมันខុសពីគ្រូមាតេម៉ាទិកបរិញ្ញាឧទាហរណ៍ថាគ្រូបង្រៀនថា2បូកនឹង2 4អញ្ចឹងតែឯងកុំតាន់អាចជឿយើងបង្រៀនណែយកទៅបូកសិនយកអានេះ2យកអានេះ2យកទៅបូកបូកឃើញអញ្ចឹងហើយណែយល់តែអញ្ចឹងអត់បើយល់តែអញ្ចឹងណែយកទៅតែបើក្នុងចិត្តអត់ច្បាស់កុំយកយល់ទេពពុះបរិញ្ញាអញ្ចឹងវិធីសាស្ត្រនេះมันមាននៅក្នុងសាសនាដតីទេអាត្មាថាពីព្រះម៉ាធ្លាប់សិក្សានៅក្នុងសាសនាដតីត្រូវបង្កើតជំនឿឲ្យច្បាស់គេកាត់ជំនឿមុនត្រូវជឿមុនឧទាហរណ៍ដូចជាក្នុងអ៊ីស្លាមសាសនាគ្រាន់តែកើតមកភ្លាមកូនងាកើតមកភ្លាមគេយកពាក្យព្រះទៅផ្លុំដាក់ទៅជាភ្លាមយកគម្ពីរកូរ៉ានទៅដាក់លើទ្រូងភ្លាមពាក្យដំបងត្រូវចេះហៅព្រះមុនមិនចេះហៅម៉ៃអើហើយឲ្យហៅព្រះមុនត្រូវតែជឿព្រះគ្មានហេតុផលសູ້ដេញដោលទេនៅណាហ៊ានសູ້ដេញដោលនៅនឹងធ្លាក់នរកនឹងក្នុងសាសនាអ៊ីស្លាមជាការពិតហើយថាសាសនាណាក៏ល្អ
ថ្មមិនឯកភាពទេបើនិយាយថាសាសនាណាក៏មានបំណងល្អមកឯកភាពមានន័យថាខំប្រឹងផ្សព្វផ្សាយសាសនារបស់ខ្លួនព្រោះតែចង់ឲ្យមនុស្សល្អព្រោះតែចង់ឲ្យមនុស្សបានសុខមកឯកភាពតែទ្រឹស្ដីនិងវិធីសាសនាក៏ល្អមិនឯកភាពទេដូចដុកទ័រអញ្ចឹងនិយាយពីដុកទ័រចិត្តពេទ្យអពេទ្យចិត្តជាបុណ្យពេទ្យចិត្តធម៌យើងអាចនិយាយបានថាដុកទ័រណាក៏ចង់ឲ្យមនុស្សអ្នកជំងឺនឹងជាដែរក៏ប៉ុន្តែបើនិយាយថាដុកទ័រណាក៏មានកម្រិតនៃការព្យាបាលស្មើគ្នាមិនឯកភាពអានឹងថ្មញាតិញោមជឿមកជឿដែរយើងចាណាមើលមិនអញ្ចឹងប្រសិនបើវាមានកម្រិតស្មើគ្នានោះវាមិនចេះតោះគ្នាក៏វាមិនចេះមានមតិផ្ទុយគ្នានោះទេមែនទេហ្នឹងណាហើយក៏មិនមានអ្នកខ្លះបួសស្រាប់ដល់រហងថ្ងៃហ្នឹងដឹងស្អីមើលទៅអូសាសនាខ្លះទៅបូជាយ៉ាញ់ក៏ល្អមិនសម្រាប់ជីវិតគេហើយជឿថាក៏ល្អមិនសាសនាណាក៏ល្អមិនយកជីវិតគេយកទៅបូជាអញ្ចឹងយើងនិយាយអញ្ចឹងដែរនិយាយកាត់ដែរពាក្យថាសាសនាណាក៏ល្អអាត្មាមិនដែរឯកភាពទេតែបំណងនៃអ្នកដឹកនាំណាក៏ល្អអាត្មាឯកភាពប៉ុន្តែល្អក្នុងកម្រិតមនុស្សគិតឧទាហរណ៍ដូចជាប្រហែលខែមុននៅនេប៉ាល់រដ្ឋាភិបាលនឹងចេញច្បាប់អនុញ្ញាតឲ្យបូជាយ៉ាញ់គោម៉ាស250,000គោយកគោទៅកាត់កវៀលនឹងសត្វតកោសឡាប់គោញាតិញោមចាណាមើលហើយរឿងនេះណាព្រះសម្មាសម្ពុទ្ធដោះស្រាយរឿងនឹងតាំងពីព្រះអង្គគង់នៅប៉ុន្តែហើយទៅវាទៅយ៉ាងចឹងវិញទៀតដូចវាចកចឹងមនុស្សចឹងឯងមនុស្សចឹងឯងព្រះពុទ្ធត្រាស់ថាយើងចង់បានសុខហើយឲ្យទុកទៅអ្នកដតីមិនដែលបានសុខទេអូដល់សាសនាខ្លះថាយកសត្វតបោជាទៅព្រះគប់ចិត្តព្រះឲ្យសេចក្តីសុខគឺខុសគ្នាដាច់យើងមិនក៏ថាដូចគ្នាមិនដូចទេមានពេលមួយព្រាមកំពុងបូជាយ៉ាញ់គោនោះព្រះសម្មាសម្ពុទ្ធព្រះអង្គនិមន្តទៅរៀបនឹងកាត់កគោព្រះអង្គនិមន្តទៅដល់ហើយនៅចិត្តនោះកូនព្រាមដែលជាធំនឹងពីរប្រុសមួយស្រីមួយនៅនឹងព្រះអង្គសួរថាមនាលព្រាមហេតុអ្វីបានជាអ្នកយកគោទាំងនេះយកមកបូជាយ៉ាញ់ដើមបីអ្វីនឹងសិរឿងសាសនាគេណាបានព្រាមថាក្នុងសាសនារបស់យើងជឿថាកាលណាយកសត្វមកបូជាដល់ព្រះអាទិទេពព្រះអាទិទេពនឹងសប្បាយចិត្តនឹងប្រទានពរឲ្យសត្វនេះទៅកើតឋានសួគ៌ឃើញគេយល់ទេឃើញគេយល់អញ្ចឹងទេជឿអញ្ចឹងថាសត្វដែលយើងបូជាយ៉ាញ់នេះវានឹងទៅកើតឋានសួគ៌ម្យ៉ាងទៀតព្រះនឹងពេញបតីឲ្យសេចក្តីសុខដល់ពួកយើងហើយជំនឿនឹងយើងមើលដល់ហើយបានព្រះសម្មាសម្ពុទ្ធព្រះអង្គសួរទៅវិញថាមនាលព្រាមចុះទេរៈទេរិកាទាំងពីរនេះត្រូវជាអ្វីនឹងអ្នកជាកូនរបស់ទូបង្គំបានព្រះអង្គសួរថាតើអ្នកមិនចង់ឲ្យពួកគេទៅកាន់ឋានសួគ៌ទេឬបើព្រៃទុំហាមិននិយាយចឹងឃើញណាចេះយកសត្វទៅបូជាឲ្យគេទៅកាត់ឋានសួគ៌ជួយបើដឹងថានឹងទៅកាត់ឋានសួគ៌ល្អមិនក៏មិនសម្លាប់កូនឯងទៅកាត់ឋានសួគ៌ដែរទៅឃើញទេ
ប៉ុណ្ណឹងតលាក់កបិតចោលថ្វាយគុំព្រះអង្គហ្មងថាគ្រូណាកងឹតឈឹងហ្មងឃើញទេយល់យល់ញញោមយល់អញ្ចឹងបើសរុបមកវិញថាសាសនាណាក៏ល្អមែនតែបើអ្នកដឹកនាំសាសនាណាក៏មានបំណងល្អនឹងអាចឯកភាពប៉ុន្តែវិធីសាស្ត្រណាក៏ល្អមិនឯកភាពទេដូចពេទ្យនិងគ្រូខ្មែរអញ្ចឹងគាត់ជាបាសិតតែចង់ឲ្យជាប៉ុន្តែជួនកាលគ្រូខ្មែរខ្លះក៏ប្រើថ្នាំវាអត់បានមានអីបណ្ឌិតច្បាស់លាស់ដាក់ទៅពុលលប់តែជំងឺក៏មានដែរតែគាត់មិនចង់ឲ្យអញ្ចឹងទេគាត់ចង់ឲ្យជាដូចអ្នកដឹកនាំសាសនាប្រឹងហ្នឹងគឺថាចង់ឲ្យមនុស្សរីកចម្រើនចង់ឲ្យមនុស្សបានសុខចង់ឲ្យមនុស្សនឹងបានប្រសើរឡើងប៉ុន្តែវិធីសាស្ត្រទៅដល់គោលដៅឬអត់វាជារឿងមួយទៀតដោយពួកអាចារ្យអ្នកបួសស្រាប់ចឹងមើលមកស្រាប់ណូលដែរឃើញហ្នឹងហើយចឹងបានពេលព្រះសម្មាសម្ពុទ្ធទៅសំដែងធម៌ព្រះអង្គមិនមែនទៅសំដែងឲ្យអ្នកកាន់ពុទ្ធសាសនាស្ដាប់ទេគឺព្រះអង្គសំដែងឲ្យមនុស្សទាំងអស់ស្ដាប់ព្រះអង្គមិនដែលលើកផ្លាកថាព្រះអង្គជាខាងណាខាងណីទៅប្រឆាំងខាងណាទេយកតែការពិតយកទៅប្រាប់ដូចដុកទួរអញ្ចឹងដុកទួរណាដុកទួរដែលទៅព្យាបាលជំងឺមិនដែលគិតថាអ្នកឯងមានជំនឿចិត្តអីអ្នកឯងកាន់សាសនាអីប៉ុន្តែពេទ្យខ្លួនឯងមានជាតិមានជំនឿចិត្តអីនៅសេចក្ដីនឹងដដែលមិនខ្លាយខ្លួនទេអូដូចថ្មបួសក្នុងពុទ្ធសាសនាអញ្ចឹងប៉ុន្តែអ្វីដែលថ្មសំដែងទៅថ្មមិនមែនសំដែងឲ្យអ្នកកាន់ពុទ្ធសាសនាស្ដាប់ទេព្រោះអ្នកកាន់ពុទ្ធសាសនាដ៏ច្រើនមានអ្នកណាអត់ស្ដាប់ទេតែមានអ្នកតាំងពីលោកដល់បសុមិនស្ដាប់ទេគំថាអូឲ្យតអ្នកកាន់ពុទ្ធសាសនាស្មានស្ដាប់ថ្មទាំងអស់មិនទេមករាល់ថ្ងៃហ្នឹងយេស៊ូវស្ដាប់ច្រើនវិញក្មេងៗនៅកូរ៉េអីទៅថាធ្លាប់ចូលយេស៊ូវអីណានៅវ៉ាសិនតុនស្ទេតទាំងគ្រួសារគាត់មកស្ដាប់ថ្ងៃមុននេះបងម្នាក់គាត់ថាគាត់គ្រីស្ទៀនគាត់ពាក្យហ្នឹងវាអត់ថុចតល់ផាត់បេះដូងគាត់គាត់មកប្រាប់មិនថ្ងៃមុនបានថាប្រាប់គាត់ថាធួគ្មានជាតិគ្មានតគ្មានពួកគឺជាឋានសម្រាប់ព្យាបាលផ្លូវចិត្តអញ្ចឹងបើវាជាឋានអត់ចេះប្រកាន់ជាតិសាសន៍ទេដូចគ្នានឹងអាមេរិកផលិតឋានពេទ្យមិនមែនប្រើបានតែអាមេរិកទេយកទៅខ្មែរក៏លេបបានយកទៅណាក៏លេបបានពីព្រោះឲ្យទៅរោគប្រភេទដូចគ្នាអញ្ចឹងមនុស្សហ្នឹងវាមានរោគដូចគ្នាដូចរោគតោសៈលោភៈមោហៈរោគនេះអត់មានជំនឿទេតោសៈចូលមកជាងទៀតជាងអល់ខឹងមួម៉ៅរោគហ្នឹងមេរោគហ្នឹងជំនឿអីអត់មានជំនឿទេអញ្ចឹងមេរោគហ្នឹងត្រូវព្យាបាលដោយអីដោយចិត្តមេត្តាហើយមេត្តាជំនឿអីគ្មានទេយល់ទេយល់យល់ថាម៉េចដោយសារតែវាជាប់អាផ្លាកសាសនាហ្នឹងហើយអញសាសនានេះអញសាសនានោះអញ្ចឹងហើយបានត្រូវព្រះធម៌នឹងរៀងកំបាំងព្រះធម៌នឹងរៀងចង្អៀតចូលទៅជួយមនុស្សអត់បានច្រើនដោយសារអីដោយសាររឿងជាប់ផ្លាកអញជាសាសនានេះអញជាសាសនានោះយល់ទេយល់ទេហ្នឹងហើយឥឡូវគាត់ថាដល់ពេលគាត់ស្ដាប់យល់ទៅឥឡូវគាត់មិនដឹងថាខាងណាទេគាត់ខ្លួនគាត់មិនដឹងគ្រីស្ទានឬក៏ប៊ូឌីសឹមឬក៏ប៊ូឌីគាត់ថាគាត់អត់ដឹងថាជាស្អី
បានមកថាវាមិនសំខាន់ថាញោមដាក់ខ្លួនជាអីទេវាសំខាន់ត្រង់ថាតើធូរនឹងចូលទៅព្យាបាលបានអត់តើវាត្រូវអត់វាបានសុខអត់សុខហើយមិនបាច់ប្រកាសថាជាបុឌីសក៏បានដែរអត់សំខាន់អត់សំខាន់ទេយល់ទេហើយបើយើងប្រកាសថាជាបុឌីសតែអត់មានយល់ដឹងអីសោះតើជាកម្លាំងពិតរបស់ពុទ្ធទេយើងជាអ្នកកំតិចវិញណាយល់ទេយល់យល់ថាម៉េចយល់ថា2ម៉ោងជាងហើយណាទេតាំងពីឈូករហូតដល់លែងឈូហើយណាចឹងប៉ុណ្ណឹងចោះជួបបន្តលឺលោកខ្វះខាតយ៉ាងណាសូមអធិស្ឋានសូមអនុមោទនាហើយពីបានស្ដាប់ព្រះធម៌ថ្ងៃដ៏មានអត្ថន័យមហាថ្លៃថ្លាសតាទេទៀងពេញមានក្លងសាបញ្ញាបញ្ញាដល់បតែបានប្រុងស្ដាប់ទាំងប្រុសស្រីឈិនចុងស្មារតីយ៉ាងស្ងៀមស្ងាត់ចាប់យកសឹកក្ដីសបាំងរមាត់បំបែកក្នុងអត់ពុញ្ញោនៃដែលព្រះគុណម្ចាស់បានប្រទានពុំមានប្រហែលវិញស្មារតីលើទាំងរឿងរ៉ាវមានវិញក្រៃឧទាហរណ៍ក្តីមកពុនយោឲ្យពុនតបរិស័ទកើតជ្រេងខ្លាទៅក្នុងសំស្មាព្រៀងទួងស្ពោប្រាប់អង្គវជាជារុងកនំសັດបលវវងវែងអង្គរំប្រព្រឹត្តក្នុងខាសប្បាយក្លែងអើពុកម្ដាយតែនស្រណំព្រះធម៌ប្រាប់ភ្លឺតអិនខ្ចង់កូនចៅទាំងអង្គបានស្ដាប់ហើយប៉ុន្តែមិនតាន់ដឹងយ៉ាងណាអាចប្រែចិន្តាឬនៅឡើយឥឡូវព្រះធម៌បញ្ជុំហើយឯណាទៅអើយបានស្ដាប់
ับมังเกนะวันเตสังวรังตมังปุญฺเทโยภะริตาโตสาปุญโฺโธธัมมตังมะมังคนธัมมังเกนะวันเตอังธัมมังจตุวิทังวรั